ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគ្រប់ជំរាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងទូតនិងទស្សនាព័ត៌មានព្រះរាជកោភៈព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីក្នុងទិដ្ឋភាពដូចតទៅក្នុងព្រះរាជការតីអាណិតស្រឡាញ់និងសោកស្ដាយដ៏ជ្រាលជ្រៅចំពោះការយាងចូលព្រះទិវង្គតនៃសម្ដេចក្រមព្រះនរោត្តមរណឫទ្ធប្រធានក្រមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រត្រូវជាព្រះរាមផ្ទាល់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រឹកថ្ងៃច័ន្ទពីកើតខែមករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី6ខែធ្នូឆ្នាំ2021ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងគោរពព្រះវិញ្ញាណខន្ធព្រះសពសម្ដេចក្រមព្រះនរោត្តមរណឫទ្ធដែលកំពុងតម្កល់ធ្វើបុណ្យទៅតាមគន្លងប្រពៃណីដ៏រុងរឿងរបស់ជាតិយើងនៅព្រះដំណាក់សម្ដេចក្រមព្រះផ្លូវសម្ដេចបាខណ្ឌូនពេញរាជធានីភ្នំពេញយាងនឹងអញ្ជើញដង្ហែថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសនោះមានសម្ដេចព្រះមហេសរានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចជវវង្សគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានគណៈកម្មការរៀបចំពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណឫទ្ធឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈីហុនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់ព្រះបរមរាជវាំងក្នុងឱកាសនោះក៏មានការយាងទទួលស្វាគមន៍និងថ្វាយព្រះពរពីព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណឫទ្ធព្រមទាំងព្រះអង្គម្ចាស់ក្សត្រាព្រះអង្គម្ចាស់ក្សត្រីជាព្រះបុត្រាបុត្រីសម្ដេចក្រមព្រះនរោត្តមរណឫទ្ធព្រមទាំងព្រះញាតិវង្សនិងព្រះញាតិមិត្តជិតឆ្ងាយនៃព្រះសពរាជវត្តមានដ៏ថ្លៃថ្លានៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ក្នុងព្រះរាជពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្តេចក្រមព្រះនរោត្តមរណឫទ្ធនាពេលនេះបានបង្ហាញឲ្យឃើញអំពីព្រះរាជហឫទ័យមេត្តាករុណានិងសោកស្ដាយអាឡោះអាល័យជាពន់ពេកចំពោះការយាងចូលព្រះទីវង្គតនៃសម្តេចក្រមព្រះនរោត្តមរណឫទ្ធគឺជាការបាត់បង់ដ៏ធំធេងនៅព្រះរាជវង្សានុវង្សខ្មែរដែលជាអ្នកស្នេហាជាតិដ៏ប្រសើរខ្ពង់ខ្ពស់មួយព្រះអង្គបានខិតខំប្រឹងប្រែងយ៉ាងសកម្មមោះមុតដង្ហែតាមព្រះរាជកិច្ចបម្រើប្រទេសជាតិដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចក្រមព្រះនរោត្តមរណឫទ្ធមានឆន្ទៈមនសិការស្នេហាជាតិដ៏ខ្ពង់ខ្ពស់ថែមទៀតដោយព្រះអង្គបានបំពេញតួនាទីយ៉ាងសកម្មក្នុងដំណើរការផ្សះផ្សាបង្រួបបង្រួមជាតិដើម្បីកម្ពុជាទទួលបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិនិងវិបុលភាពគ្រប់ផ្នែកក្នុងសង្គមមិនតែប៉ុណ្ណោះសម្តេចក្រមព្រះនរោត្តមរណឫទ្ធក្នុងតួនាទីជាអតីតប្រធានគណៈបក្សហ្វុនស៊ីមប៉ិចអតីតនាយករដ្ឋមន្ត្រីទី1នៃរាជរដ្ឋាភិបាលកម្ពុជានិងជាអតីតប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចក្រមព្រះបានយកអស់ព្រះកាយពលរួមចំណែកធ្វើឲ្យកិច្ចការទាំងឡាយនៅក្នុងវិស័យនីតិបញ្ញត្តិនិងនីតិប្រតិបត្តិមានកិច្ចដំណើរការយ៉ាងល្អប្រសើរដើម្បីការវិវត្តរីកចម្រើននៅក្នុងសង្គមជាតិយើងបន្ទាប់មកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងប្រារព្ធព្រះរាជពិធីសង្ឃទានថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលនឹងបានយាងនិមន្តសម្តេចព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតបូក្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះមង្គលទេពាចារ្យវង្សអានិតាសម្តេចព្រះសង្ឃនាយករងនៃគណៈធម្មយុត្តកនិកាយព្រមទាំងព្រះរាជាគណៈនិងព្រះមន្ត្រីសង្ឃនៃគណៈធម្មយុត្តកនិកាយសរុបមាន7ព្រះអង្គស្វាធ្យាយព្រះសត្តបករណភិធម្មបាងស្គលថ្វាយព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចក្រមព្រះនរោត្តមរណឫទ្ធព្រះបរមសព
តាមបីព្រះបរមសពឧទ្ទិសថ្វាយចំពោះឧទ្ទិសថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះវិញ្ញាណក្ខន្ធសម្ដេចក្រមព្រះសម្ដេចក្រមព្រះរោធម្មរណឫទ្ធរោធម្មរណឫទ្ធតាមបីសេចក្តីចម្រើនតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីជាប្រយោជន៍តាមបីសេចក្តីសុខតាមបីសេចក្តីសុខដល់ទូលព្រះបង្គំដល់ទូលព្រះបង្គំខ្ញុំម្ចាស់ខ្ញុំម្ចាស់យើងខ្ញុំប្រកាសរណាទាំងឡាយផងយើងខ្ញុំប្រកាសរណាទាំងឡាយផងអង្គការជាយួងវែងទៅអង្គការជាយួងវែងទៅមកព្រះពីរដងផងអង្គព្រះពីរដងផងព្រះពីរដងផងអង្គព្រះពីរដងផងលំដាប់អំពីនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យស្ដេចយាងថ្វាយប្រគេនចង្ហាន់ត្រៃលៀងទេយ្យទាននិងបវរណាចតុបច្ច័យថ្វាយប្រគេនសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយករងព្រះរាជាគណៈនិងព្រះមន្ត្រីសង្ឃនៃគណៈធម្មយុត្តកនិកាយគ្រប់ព្រះអង្គសូមបញ្ជាក់ជូនថាកាលពីថ្ងៃទី1ខែធ្នូកន្លងទៅថ្មីៗនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យផ្ទាល់ព្រះអង្គចំនួន $100,000 អាមេរិកនិងព្រះរាជទ្រព្យព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំនួន $20,000 អាមេរិកតាមរយៈព្រះបុត្រាព្រះបុត្រីសម្ដេចក្រមព្រះនរោត្តមរណឫទ្ធដែលជាព្រះរាជឧបត្ថម្ភដ៏ឧត្តុង្គឧត្តមសម្រាប់ចូលរួមរៀបចំព្រះពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណឫទ្ធឲ្យបានប្រព្រឹត្តទៅក្នុងភាពប្រសើរខ្ពង់ខ្ពស់ដើម្បីជាការឆ្លើយតបទៅនឹងព្រះកិត្តិយសនិងព្រះគុណបំណាច់ដ៏ថ្លៃថ្លារបស់សម្ដេចក្រមព្រះនរោត្តមរណឫទ្ធដែលបានលះបង់ទាំងព្រះកាយពលព្រះបញ្ញាញាណដើម្បីបុព្វហេតុជាតិសាសនាព្រះមហាក្សត្រសូមឧទ្ទិសនៅព្រះរាជកុសលផលបុណ្យដែលកើតឡើងពីព្រះរាជហឫទ័យដ៏បរិសុទ្ធជ្រះថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចក្រមព្រះនរោត្តមរណឫទ្ធដែលបានយាងចូលព្រះទីវង្គតទៅកាន់បរលោកឯនាយខាងមុខហើយនោះសូមព្រះវិញ្ញាណក្ខន្ធព្រះអង្គបានយាងគង់ប្រថាប់ក្នុងទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខកំបីអខានឡើយគុណមិនអាចទៅបានទេ
ូរទស្សនិកជនជាទីគោរពព័ត៌មានដែលជាព្រះរាជសកម្មភាពព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែលស្ដេចជើងទោតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា។